ដោយ SP របស់យើងស្មើ495 បូក 1 នឹង 270 ស្មើ495 បូក 1 នឹង 270 ដោយនេះ SP របស់យើងស្មើ495 សង់ទីម៉ែត្រ
ไปจัดดับระดับ2 ซม